Android smartphone, good Techno Camon, ប្រភេទ IPS LCD គ្រប់គ្រងកម្រិត Full HD+ ទំហំ 2560x1080px ប្រើនៅ sensor ទំហំ 64 megapixel main 8 megapixel ultra wide និង 2 megapixel ជា macro និង deep sensor អមដោយ អំពូល ភ្លើង ចំនួន ពន្លឺ ចំនួន 4 គ្រាប់ quad LED plus ចំណែក កាមេរ៉ា មុខ 1 គ្រាប់ ជា AI lens មាន ទំហំ 16 megapixel f ធៀបនឹង 2.0 និង មាន អំពូល ភ្លើង ចំនួន ពន្លឺ 2 គ្រាប់ dual ឬក៏ យើង អាន ថា dual LED plus ផងដែរហើយអ្វីដែលពិសេសជាងនេះនោះគឺប្រព័ន្ធកាមេរ៉ារបស់ពួកវាបានប្រើនៅ chip series TAIVOS AI ដើម្បីជួយបង្កើនពន្លឺនៅពេលថតនៅទីតាំងខ្សោយពន្លឺថែមទៀតផង Tecno Camon 17 រត់លើបន្ទះ chip Meditech Helio G85 មាន RAM ទំហំ 6GB និង memory ក្នុង ម៉ាស៊ីន ស្រាប់ ទំហំ 128GB ចំណែក ឯ Camon 17 Pro រត់លើ បន្ទះ chip Meditech Helio G95 មាន GPU series Mali G76 មាន RAM ទំហំ 8GB និង memory ក្នុង ម៉ាស៊ីន ស្រាប់ ទំហំ 128GB ទូរស័ព្ទឆ្លាតទាំងពីរនេះប្រតិបត្តិដោយ Android 11 និង ស្រោប ផ្ទៃ មុខ កម្មវិធីដោយ iOS 7.6 Tecno Camon 17 និង Camon 17 Pro មានថ្មទំហំធំគួរសមគឺ 5000 mAh ដូចគ្នាគ្រាន់តែ Model Pro គ្រប់គ្រងបច្ចេកវិទ្យាសាកថ្មល្បឿនលឿនកម្លាំង 33 W ចំណែកឯ Model មិន Pro គ្រប់គ្រងត្រឹមតែ 18 W តែប៉ុណ្ណោះ សម្រាប់តម្លៃវិញ Model Tecno Camon 17 មានតម្លៃខ្ទង់ប្រហែលជា $175 និងមានជម្រើសពណ៌ទឹកប្រាក់ 3 ទងនិងខ្មៅ ចំណែកឯ Model Tecno Camon 17 Pro វិញ មានតម្លៃខ្ទង់ប្រហែលជា $228 និងមានជម្រើសតែពណ៌ទឹកប្រាក់តែប៉ុណ្ណោះ បាទ ខ្ញុំសង្ឃឹមថា ទូរស័ព្ទ Tecno Camon 17 Series នឹងមកដល់នៅក្នុងប្រជាជាតិកម្ពុជា នឹងពេលឆាប់ៗនេះ ពីព្រោះទូរស័ព្ទនេះផងដែរ បើយើងមើលទៅលើលក្ខណៈសម្បត្តិ និងលក្ខណៈពិសេសរបស់ទូរស័ព្ទទាំងពីរនេះ គឺមានលក្ខណៈល្អប្រសើរ ហើយបើនិយាយអំពីតម្លៃវិញនោះគឺធូរថ្លៃជាងគ្រប់
ដើម្បីបញ្ចេញជាមតិយោបល់ផងដែរយើងនឹងជួបគ្នានៅឱកាសក្រោយទៀតនៅក្នុងនាទីប្រវត្តិសាស្ត្រខ្មែរប្រវត្តិបុគ្គលល្បីៗនិងអេឡិចត្រូនិកនិងស្មាតហ្វូនបាទយើងនឹងរួមចាំមើលថាតើនៅក្នុងបរិយាកាសនៃចក្រកម្ពុជានៅពេលដែលមកដល់តើលោកតម្លៃប្រមាណហើយអ្នកណាខ្លះដែលជាហ្វេនតិចណូខមុនដល់7និងខមុន17ប្រូចុងក្រោយសូមជូនពរដល់លោកអ្នកក៏ដូចជាពុកម៉ែបងប្អូននិងមិត្តភក្តិរបស់គ្នាឲ្យជួបផ្ទះតែសំណាងល្អម